ខ្ញុំពីសារថាបានដែរចង់ស្គមអីចង់ស្គមនឹងឯងបើអង្គុយលួចញ៉ាំតែមិនក៏បង្ហាញខ្ញុំហូបដែរបើហាត់ប្រាវាហត់នឹងហើយបង្ហាញខ្ញុំហូបដែរខ្ញុំឃ្លាតទេតើដាក់អើចង់ណាស់ងងងាយខ້ອຍឲ្យខ្ញុំដែរនេះស្នាងឯងនៅបាត់នឹងឆាយបែងហ្មងបើហាមហាត់តានហាត់អីបាត់ផាត់ផោះឲ្យអីហ្នឹងងំបានមកងំងំបានមកសរុយអូអូខេអីណាហាក់ពីមាត់បែងមកអីយ៉ាស៊ីយ៉ានេះតែយើងញ៉ាំហើយទៅឆុងកាហ្វេផឹកទៅវាដុតជាតិខ្លាញ់វាជួយឲ្យយើងបាត់ដៃបាត់ជើងអស់ហើយចាំបាច់ទៅភ័យព្រួយអីមើលញ៉ាំដល់ចែកហ្នឹងអានេះញ៉ាំចំហ្នឹងណាចែកនៅនៅទៅឲ្យផឹកទៅយកបែងណាឆុងកាហ្វេផឹកចង់ញ៉ាំមួយផងទៅញ៉ាំញ៉ាំម្ដងអូខេតាបោះថ្ងៃហៅញ៉ាំគាត់មែនហ្នឹងឥឡូវដល់មិនបាច់ខ្លាចខ្វាត់ខ្លាចអីទេនេះឲ្យតែមានអា3មុខនេះនៅក្នុងផ្ទះនេះតានេះតាມັນធាត់ត្បងសំខាន់ឲ្យយើងបាត់ដៃបាត់ជើងបានព្រោះហិតដេញជាតិខ្លាញ់ដុតជាតិខ្លាញ់ពីពោះយើងមកទៀតមកបងយកមួយដែរនេះពីផង13សភាដាក់ជាមួយនឹងអូនទឹកក្តៅអូនអូនយើងហ្នឹងណានេះអស់បាត់កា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 ទៅអស់បាត់ហ្នឹងនេះសំខាន់ឈ្ងុយទៀតអញ្ចឹងអ្នកដែលចង់ស្រក់កឡូស្រក់អីហើយចូលចិត្តញ៉ាំអីដូចពួកខ្ញុំអីចាក់ខ្ជិលហាត់ប្រាណហាត់អីឬក៏អត់ចង់ឲ្យខ្លួនឯងឡើងកឡូឡើងអីណាគឺញ៉ាំបានបងប្អូនអត់ទៀតបត់ដៃបត់ជើងបានស្រួលបានទៀតហើយដុតជាតិខ្លាញ់នៅក្នុងពោះហើយជួយសម្រកបានចាមើលតែខ្ញុំឲ្យបងហួរឥឡូវក៏ដឹងដែរថាវាស្រក់ដល់កម្រិតណាបងប្អូនគឺឆ្ងល់ណាស់ក្តៅបែបក្តៅប្រាប់អត់ជឿទេថាកម្រិតនេះពេកអូយឆ្ងាញ់ណាស់ដាក់លេងទៅកបដុំមកវាជាក់គាត់ឲ្យមើលទឹកម៉ៃទៅវិញវាជាក់ហូកាប៉ិនញ៉ាំទឹកកាហ្វេណាញ៉ាំទឹកកាហ្វេបានបាញ់ញ៉ាំទឹកកាហ្វេបានអ្នកទាំងអស់គ្នាវិញវាជាក់ជាក់ទៅមកស្រួលញ៉ាំសំខាន់ឈ្ងុយទៀតចង់បង្ហាត់ផ្ដាំតែអ្នកចង់ស្រក់អានេះអស់អស់អស់ហើយអស់ហើយមិននិយាយលេងសើគឺអស់ហើយនេះសល់តែទៅទីអស់ហើយអញ្ចឹងអ្នកទាំងអស់គ្នាដែលគាត់ចង់ស្គមហើយចង់បានកឡូនឹងកឡូខេឬក៏ស្រក់តិចតួចអ្នកចូលចិត្តញ៉ាំអីអាចយកជាមួយនឹងឈប់សម្រក់លើប្រយ៉ានេះយកទៅញ៉ាំទាំងអស់គ្នាបានញ៉ាំឆ្ងាញ់ហើយអត់ធ្វើអត់ធ្វើអីសំខាន់ស្រក់ពិតពិតតែដល់ហើយអ្នកដែលគាត់ចង់ស្រក់លឿនស្រក់ខ្លាំងណាគឺញ៉ាំមកឈប់នឹងហើយធ្វើការតបជាមួយចំណេះហាទៅលេងអាទឹកស្រក់បាត់5កឡូអញ្ចឹងនិយាយអញ្ចឹង
យើងទៅផ្ទះវិញចូលផ្ទះទៀតហើយអមអម